គឺរឿងដែលខ្ញុំធ្វើវីដេអូផ្សព្វផ្សាយគុណខ្មែរបង្ហាត់បងប្អូនតាមភេកតាមអីហ្នឹងខ្ញុំអធិស្ឋានបងប្អូនទៅចោះខ្ញុំគ្រាន់តែចង់ស្វែងយល់ស្វែងរកអាក្បាច់ល្អល្អវីដេអូល្អល្អហ្នឹងយកមកដាក់ឲ្យក្មេងក្មេងខ្នាលខ្នាលហ្នឹងគាត់បានស្វែងយល់ឬក៏អ្នកណាដែលគេចង់ចេះឲ្យគាត់បានរៀនវីដេអូមួយខ្ញុំដាក់កីឡាករហ្វ្រេនឆាយហ្នឹងប្រកួតឲ្យដួលវាយគេសន្លប់ដោយសារអីសារអីក៏មិនបងប្អូនថាមិនក៏យកក្បាច់គេយកមកបរហាញហើយជ្រុលនិយាយតែបន្ថែមមួយសាច់រឿងចុះរឿងមិនសុំចប់ដំណឹងចុះបន្ថែមមួយសាច់រឿងបងប្អូនរឿងដែលខ្ញុំចង់បន្ថែមគឺរឿងដែលខ្ញុំធ្វើវីដេអូផ្សព្វផ្សាយគុណខ្មែរបង្ហាត់បងប្អូនតាមភេកតាមអីហ្នឹងខ្ញុំអធិស្ឋានបងប្អូនទៅចុះខ្ញុំគ្រាន់តែចង់ស្វែងយល់ស្វែងរកអាក្បាច់ល្អល្អវីដេអូល្អល្អហ្នឹងយកមកដាក់ឲ្យក្មេងក្មេងខ្នាលខ្នាលហ្នឹងគាត់បានស្វែងយល់ឬក៏អ្នកណាដែលគេចង់ចេះឲ្យគាត់បានរៀនហើយបងប្អូនខ្លះគាត់ខមមិនណាខ្ញុំវាយមិនដែរចាញ់គេទេហើយហាលោកគ្រូវាយមិនដែរចាញ់គេបានចេះមករៀនមកអីអញ្ចឹងអីទៅអញ្ចឹងទៅអាហ្នឹងខ្ញុំមិនដឹងថាម៉េចដែរគ្រូគ្រូណាវាយអត់ដែរចាញ់ហើយអ្នកខ្លះគាត់ថាខ្ញុំហ្នឹងបរហាញក្បាច់គេអស់ហើយបងប្អូនក្បាច់គេចេះអស់ហើយគេចេះដូចគ្នាណាបងប្អូនក្បាច់គេចេះសឹងតាគេចេះច្រើនជាងយើងផងបងប្អូនគួរគិតមើលឲ្យមែនទែនណាហើយខាងគេគេផ្សព្វផ្សាយរហូតគេផ្សាយរហូតហើយវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំអត់ទេខ្ញុំតែមានតែម្នាក់ឯងខ្ញុំទៅធ្វើមានដៃគូណាធ្វើពេលខ្លះខ្ញុំក៏យកវីដេអូរបស់គេយកបំលែងទៅធ្វើទៅជាតុក្កតាដើម្បីបងប្អូនយើងបានស្វែងយល់ណាក្មេងៗក៏បានយល់បានអីក្បាច់ផ្លែកផ្លែកមកលោកគ្រូខ្លះគាត់អត់ចេះទេមិនថាគាត់មិនចេះយកគាត់ភ្លេចក៏បានប្រហាត់ទេគ្រូខ្លះទាំងពេលដែលខ្ញុំឆ្កឹះជៀលឆ្កឹះឆ្កៀលមកអាចជាផលប្រយោជន៍ដល់គ្រូគ្រូយើងគាត់ឃើញថាអូអានេះអញចេះតែអញភ្លេចអត់បានប្រហាត់អញ្ចឹងយកអាហ្នឹងមកប្រហាត់កូនសិស្សគាត់គាត់ចេះដែរគ្រាន់តែពេលខ្លះគាត់ភ្លេចដែរដូចគ្រូគ្រូគាត់ប្រហាត់តាប៉តដែរត្រែត្រែត្រែណាដល់ពេលខ្ញុំរកអាក្បាច់ផ្លែកផ្លែកមកគាត់ឃើញអូអាហ្នឹងសិស្សយើងចេះតាអញ្ចឹងគាត់យកមកបរហាញបញ្ចូលមកហាដូចថ្ងៃមុនវីដេអូមួយខ្ញុំដាក់កីឡាករហ្វ្រេនឆាយហ្នឹងប្រកួតឲ្យដួលវាយគេសន្លប់ដោយសារអីសារអីក៏មិនបងប្អូនថាមិនក៏យកក្បាច់គេយកមកបរហាញបងប្អូនត្រូវយល់អានេះខ្ញុំគ្រាន់ឲ្យគេមើលទេឲ្យយើងមើលតាមិនទៅបរហាញអីហ្នឹងបើខ្ញុំទៅយកវីដេអូគេទាំងស្រុងមកវាមិនកើតអញ្ចឹងខ្ញុំគាត់ share របស់គេឲ្យបងប្អូនមើលទៅណាហើយក៏អធិស្ឋានបងប្អូនទាំងអស់គ្នាផងណាសូមបងប្អូនបើកចិត្តឲ្យទូលាយដើម្បីការពង្រីកពង្រឹងដើម្បីឲ្យគុណខ្មែរយើងកាន់តែផ្សព្វផ្សាយឲ្យគេបានស្គាល់ណាបងប្អូនអញ្ចឹងខ្ញុំមានតែចែករំលែកចំណេះដឹងខ្ញុំដែលខ្ញុំមាននិងខ្ញុំស្វែងយល់ពីណាពីណីមកខ្ញុំបានន័យថាខ្ញុំស្វែងរកយកវីដេអូទាំងអស់ហ្នឹងយកមកច្នៃប្រឌិតមកដើម្បីឲ្យបងប្អូនបានហាត់ក្មេងក្មេងថ្នាលថ្នាលសម្រាប់អ្នកគេគូឯកគេគូល្អល្អគេមិនចេះទេអូគេមិនចង់បានព្រោះគេចេះហើយអាហ្នឹងតែខ្ញុំប្រហាត់សម្រាប់តែក្មេងថ្នាលថ្នាលអាទៅវាយអាម្ដងពីរដងឬអ្នកខ្លះគ្រាមិនដែរបានវាយអ្នកខ្លះនៅតាមខែគ្នាចង់ចេះចេះហាត់ចឹងហាត់ពេះប៉ះទៅយូរគាត់បានតិចតួចបានគេបានដងមានដងហើយក៏គាត់ឡើងទៅភ្នំពេញហើយចូលទៅក្លឹបគេគាត់មានទឹកចិត្តហាត់ចឹងការធ្វើវីដេអូរបស់ខ្ញុំហ្នឹងគឺធ្វើដើម្បីផ្សព្វផ្សាយហើយដើម្បីឲ្យក្មេងៗគាត់បានមានកម្លាំងគេហៅមានកម្លាំងបណ្ដាចិត្តឲ្យគាត់ពុះកញ្ជ្រោលហាត់គុណខ្មែរឲ្យបានច្រើនខ្ញុំធ្វើវីដេអូគឺមានអញ្ចឹងហើយឲ្យបងប្អូនខ្លះដែលគាត់អត់ចេះហ្នឹងគាត់បានរៀនទៅដូចគ្រូគ្រូខ្លះគាត់ភ្លេចអញ្ចឹងទៅគាត់ឃើញរបស់ខ្ញុំអូអានេះត្រូវតាគេធ្វើអញ្ចឹងតាឃើញទេគាត់ឃើញពេលខ្លះគេហៅថារំលឹកយើងរំលឹកមករំលឹកបើកពុះគាត់មើលទៅឃើញអូអានេះចេះតាតែគាត់យកអាហ្នឹងមកប្រហាត់វិញឃើញបងប្អូនអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេចង់ជូនពរបងប្អូនសុខសប្បាយបងប្អូនណាអរគុណច្រើនបងប្អូនសូមជួយ share ទៅដើម្បីឲ្យបាន admin យើងមេត្តាដល់កីឡាករយើងណាអធិស្ឋានដល់កីឡាករពេលដែលសំភារទៅក
េលាក៏និយាយទៅរៀងលេលើលបលបអីអាហ្នឹងយើងកាត់ចោលទៅឲ្យសភាគាត់សារថ្មីទៅណាចឹងទៅខ្ញុំសំណុំពោណាសូមអរគុណច្រើនជ្រាបលាបងប្អូនបើសើហើមអស់នេះមើលហើមដល់កប៉ុណ្ណានេះអូខេ